ហើយតែអ្នកស្រុកអត់ចេះជួយសម្អាតទេពេលដែលលិចដឹងបន្ទូពីណាទេអាហ្នឹងដល់ជួយទាំងអស់គ្នាម្ដាយមួយជើងការជួយសម្អាតមុខផ្ទះយើងម្ដាយមួយជើងដល់ចាត់ទុកថាកន្លែងហ្នឹងជាផ្ទះរបស់យើងដែរបានស្អាតព្រោះបើគិតយកមកបោះបោះម្ដងបោះអាហ្នឹងទៅទៀតហើយសិស្សប្រឡងអស់នៅសង្គម1អញ្ចឹងវានឹងសល់ X ព្រោះ X មាន2គ្រឿងអញ្ចឹងថ្ងៃនេះកូនសិស្សប្រឡងផងយើងយកពេលវេលាមកយកអាស្ដាខាងមើលមើលមើលសម្រាមពេលដែលទឹកស្រកអស់ទៅវាមកអញ្ចឹង ណែណែអត់ទេហេពាក់មកនេះនេះនេះរាំងភ្លៀងមកវា4 5ខែដែរ4ខែហើយទៅ4ខែសម្រាប់វាដូចជាវាទឹកស្រកអស់ទៅវាបុកចូលនៅក្នុងអារៀបឆងទៅណាអញ្ចឹងយើងថ្ងៃនេះកាយ អានេះបន្លាយនៅក្នុងលូប្រអប់ផ្លូវមុខសាលាសពូវ័នអញ្ចឹងដល់យើងយកអាហ្នឹងយើងនៅខាងក្នុងទៀតដល់រួមគ្នាទាំងអស់គ្នាកុំឲ្យសម្រាមច្រើនពេកវា4 5ខែវាប៉ុណ្ណឹងដូចជាមិនណាស់ណាពេកទេអានេះពេលតែភ្លៀងមកយើងអត់យកចេញវាហៀចេញមកលើផ្លូវអានេះវាជួយចេញទៅវាអស់ទាំងមុខអស់ទាំងអីហ្មងអស់ទាំងមុខអត់មានមុខមានអីអានេះព្រោះតែទុកនៅហ្នឹងមុខច្រើនណាស់សកលហើយសកលទៅខ្លាំងយកបាតយកជោគយកមកអើអានេះយកអានេះអស់ទៅទឹកបាខាងក្រោមទៀតអស់ទឹកហ្មងអានេះដល់អ្នកសោកឈប់យកសម្រាប់មិនចាក់ធ្វើកណោកន្លែងហ្នឹងតែធ្វើដេប៉ូកន្លែងហ្នឹងវិញអស់ទៀតហើយអានេះគេថាធ្វើសម្អាតទាំងអស់គ្នាហើយតែអ្នកសោកអត់ចេះជួយសម្អាតទេពេលដែលលិចដឹងបន្ទូពីណាទេអាហ្នឹងដល់ជួយទាំងអស់គ្នាម្ដាយមួយជើងគេថាជួយសម្អាតមុខផ្ទះយើងម្ដាយមួយជើងដល់ចាត់ទុកថាកន្លែងហ្នឹងជាផ្ទះរបស់យើងដែរបានស្អាតព្រោះបើគិតយកមកបោះបោះម្ដងបោះអាហ្នឹងទៅទៀតហើយអាភ្លៀងធំចុងក្រោយហ្នឹងហើយអាមួយមួយខ្ញុំហ្នឹងហើយតាំងខែ9អញ្ចឹង9វាឡើង5 6ខែដែរវាសម្រាប់វាមិនដល់ជាង1ឡានហ្មងនេះគ្រាន់តែថាវានៅខាងក្នុងគ្រាន់តែបើយើងមើលទៅទឹកវាស្រក់រាល់ដងទឹកវាអត់ស្រក់អានេះវានៅរឿងនៅខាងលើមើលទៅវាអស់ច្រើនអស់ឥឡូវវាអានេះវាចង់ចេញទៅខាងនោះដែរចេញវាអត់រួចអញ្ចឹងវា6ខែ7ខែដែរមកប៉ុណ្ណេះវាមិនជាប្រជាប្រដ្ឋយើងចូលរួមបានច្រើនទេប៉ុន្តែចូលរួមទៀតវានៅកន្លែងហ្នឹងមួយនៅដេប៉ូអញ្ចឹងខ្ញុំនឹងសហការជាមួយមីសូដាមួយសាលាសកាត់ចំចៅ3ប្រផិតដេប៉ូមួយទៀតដែរទៅវិញរាយការណ៍ជាមួយសកាត់កន្លែងនេះឬដេប៉ូបិទកន្លែងហ្នឹងចោលមួយទៀតចូលក្នុងខ្លាំងទេហ៎ច្រើនដល់ភ្លាដល់នោះហ៎អកណែនមកមានអាខ្លីមួយទៀតទេខាប់បងពេលដែលវាភ្លៀងមកវាកលដល់ហ្នឹងទឹកអត់ទៅហូរហ្មងនេះបើយើងយកអាហ្នឹងអស់ទៅវាលែងសូវស្ទះហើយហើយទី2រឿងមុខអានេះជួយកាត់បន្ថយរឿងមុខច្រើនណាអាហ្នឹងមេរោគគេមេរោគវាចេញមកពីអញ្ចឹងអញ្ចឹងបើយើងអត់ចេះមើលអាហ្នឹងវាបង្កមេរោគតិចម្ដងទៅជាក្រុមឈាមក្រុមស្អីអីទាំងអស់នៅហ្នឹងក្មេងៗអីបើប្រជាពលរដ្ឋចូលរួមទាំងអស់គ្នាបានទៅរួចឥឡូវខ្ញុំកាយលូស្អាតហើយអីស្អាតហើយឥឡូវយកសម្រាមហើយខ្ញុំគិតថាឆ្នាំនេះភ្លៀងហើយជាកាត់បន្ថយច្រើនប្រធានកាត់បន្ថយច្រើនអានេះឯអាដាមខួងសេគាត់និយាយនិយាយទៀតឲ្យធំឲ្យជ្រៅឲ្យដល់គោលដៅឲ្យស្អាតអានេះដូចយន់ណាគេហៅថាយន់យន់ការពារទាំងលោកអភិបាលខណ្ឌពោធិ៍សែនជ័យគេថាធ្វើស្អីគេទៅតែមានគ្រូបានធ្វើទៅវាស្អាតបើមានគ្រូជួយតម្រង់ទិសជួយប្រាប់អាហ្នឹងធ្វើទៅស្អាតហើយអត់ទេខុសមានអ្នកទាញមកមើលសម្រាប់មកទៀតចិត្តអត់ដែរសិនអាមីចិត្តអត់ដែរមីសម្រាប់ក្នុងលូមើលទាំងបាវទាំងអីមកអស់ហើយតែឡើងមួយឡើងមួយអានេះអត់ទៅមានទឹកទេអត់ទៅមានទឹកទេអានេះអត់ទឹកទេ ច្រើនទេមិនច្រើនទេ។